សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាឲ្យស្គាល់អំពី tester របស់ចរន្តអគ្គិសនីគឺ tester ហ្នឹងដូចជាអានេះយើងភាសាសាមញ្ញយើងធម្មតាថាបិទភ្លើងហើយចំណែកនេះគឺយើងអាចហៅថា ampere meter ampere meter ឬមួយក៏នៅលើនេះវាដាក់ថា AC clamp meter ampere meter នេះគឺជាប្រភេទអូតូជាមើលវាជារបស់ជប៉ុន Made in Japan អំពែម៉ែត្រនេះគឺវាមានសារៈសំខាន់មែនតើសម្រាប់យើងណាជាជាងភ្លើងឬក៏ជាងមេកានិកផ្សេងផ្សេងហ្នឹងគឺត្រូវគឺវាសម្រាប់វាស់ចរន្តអគ្គិសនីវាស់ wall ហើយនេះខ្ញុំនឹងបង្ហាញអំពីរបៀបប្រើវាអំពែម៉ែត្រនេះជាមុនដំបូងខ្ញុំសូមបង្ហាញអំពីនិមិត្តសញ្ញានៅលើនេះសិននេះគឺជាបេតុងបិទបើករបស់វាពេលយើងបើកមកវាចាប់ដល់ដំណើរការហើយចំណែកនេះវិញគឺជាកលៈកាត់របស់វាបើយើងកាត់នេះត្រង់នេះគឺវាចង្អុលមកត្រង់នេះម្នាក់មុខនេះវាគឺដំណើរការនៅផ្នែកខាងនេះហើយសម្រាប់មុខងាររបស់មួយនេះវិញគឺវាថា flexible នេះហើយនេះគឺអក្សរ A អក្សរ A នឹងរូបទឹករលកនេះគឺមានន័យថាអំពែនេះគឺចរន្តឆ្លាស់ការប្រើប្រាស់សម្រាប់មុខងាររបស់វាគឺសម្រាប់វាស់ចរន្តនេះថាគឺវាស់អំពែមានន័យយើងប្រើតគៀបនេះគឺគៀបនៅត្រង់ខ្សែបូកមានថាគឺខ្សែខាងភ្លើងយើងគៀបទៅខ្សែខាងភ្លើងទេនៅពេលនោះវាលោតលេខមកយ៉ាងណាហើយទី2នេះគឺវាស់វល់នេះគឺយើងប្រើខ្សែរបស់វានេះគឺឥឡូវនេះខ្ញុំដាក់ទីរន្ធរបស់វាយើងចាប់ផ្ដើមមើលដោតវាមើលសាររបស់វានេះគឺមានខាងបូកនិងខាងដកលើនេះដូចជាអត់មានបង្ហាញទេប៉ុន្តែយើងដឹងស្រាប់ថាវាគឺខាងបូកខាងដកហើយសម្រាប់អំពែម៉ែត្រនេះផងដែរគឺវាធន់បានរហូតទៅដល់1000អំពែនិង600វ៉ុលសម្រាប់ឯវ៉ុលវ៉លនេះគឺយើងធ្វើការចុចទាំងពីរនេះទៅលើឧបករណ៍អគ្គិសនីរបស់យើងដូចជាបារ៉ែតអង្វេសើឬព្រីភ្លើងអីហ្នឹងយើងចង់ដឹងវាគ្រប់វល់គ្រប់វល់ខាងនេះគឺចំណុចខាងម៉ាស់ខាងនេះគឺខាងភ្លើងតែបើយើងឆ្លាស់គ្នាអត់បញ្ហាដែរព្រមពេលម៉ែនេះគឺវាប្រើយន្តការអូតូគឺវាអត់មានបញ្ហាអ្វីទាំងអស់បន្តិចទៀតខ្ញុំនឹងសាកល្បងអ្នកទាំងអស់គ្នាមើលតែខ្ញុំសូមបញ្ជាក់ខ្ញុំបញ្ញាវាសិននេះគឺវាស់ចរន្តជាប់មានន័យថាគឺ AC volt AC volt នេះគឺដូចជាវាស់អគុយហ្នឹងគឺវាស់ចរន្តជាប់វាស់អគុយចំណែកខាងមួយនេះវិញគឺអូមគឺសម្រាប់វាស់ឧបករណ៍ខូចខាតមានថាយើងវាស់ចង់ដឹងថាវាជាប់ឬក៏ដាច់អីហ្នឹងគឺយើងវាស់បែបនេះហើយសម្រាប់ប៊ូតុងនេះវិញគឺជាប៊ូតុងអូតូបើយើងចុចត្រង់នេះមានថាគឺអូតូយើងវាស់យ៉ាងម៉េចចង់យើងកាត់យ៉ាងម៉េចក៏បានណាអត់យើងចុចនៅខាងនេះចង់យើងកាត់វល់យើងកាត់គ
គៀបអំពែកាត់វាស់វល់កាត់វាស់ចិន្តាអគ្គិសនីឬក៏វាស់អូមក៏ដោយក៏យើងអាចប្រើវាបានដែរវាមិនដូចជាអំពែម៉ែត្រមួយទៀតដែលគេថាឬយើងហៅថាអូមម៉ែត្រអ្នកខ្លះហៅអូមម៉ែត្រអ្នកខ្លះហៅអំពែម៉ែត្រអ្នកខ្លះហៅថា tester ទៀតគឺយើងហៅច្រើនផ្នែកបេតុងនេះគឺ hole ណាគឺបញ្ឈប់ឥឡូវនេះកុំឲ្យខាតពេលយូរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបប្រើប្រាស់អូខេនេះគឺជាខ្សែព្រីរបស់ខ្ញុំតប្រើនៅផ្ទះធម្មតានេះគឺក្បាលដុយនេះគឺឌីសង់ទ័រនេះគឺព្រីហើយនេះគឺជាគេថាគឺជាខ្សែរបស់វាគឺច្រើនឥឡូវនេះខ្ញុំគ្រាន់តែឧទាហរណ៍ទេមិនថាបើសិនជាខ្ញុំថ្ងៃមួយហ្នឹងខ្ញុំដោតប្រើស្រាប់តែវាអត់ភ្លើងខ្ញុំមិនដឹងថាយ៉ាងម៉េចខ្ញុំសង្ស័យថាខ្សែដែលចេញពីដូចនេះមកដល់ឌីសង់ទ័រនេះគឺដាច់ដូច្នេះហើយខ្ញុំចាប់ផ្ដើមវាស់វាដោយខ្ញុំកាត់អូមហើយខ្ញុំត្រូវការតេស្តខ្សែវាមើលហើយខ្ញុំចុចអូតូគេលឺសំឡេងនេះគឺមានថាជាប់អូខេឥឡូវនេះខ្ញុំចាប់ផ្ដើមដើមមួយសំណាក់នៅផ្នែកខាងនេះហើយនេះខ្ញុំចុចគឺមានថាក្នុងនេះគឺមានខ្សែពីរខ្សែជើងពីរអញ្ចឹងវាថាខ្សែមួយខ្សែមិនបាត់ទេហើយខ្ញុំវាស់មួយទៀតខ្ញុំចុចខាងនេះគឺវាមិនបាត់ទេហើយបើសិនជាយើងចុចវាឧទាហរណ៍ថាយើងដាក់វាខាងណាតែយើងចុចមកខាងណាឬមានថាឆ្លងនេះគឺជាវាវាស់អូមមានថាគេវាស់ឧបករណ៍ខ្វះខាតហើយបន្តទៀតខ្ញុំធ្វើការភ្ជាប់ចរន្តដើម្បីវាស់វល់ឲ្យអ្នកទាំងអស់គ្នាមើលហើយយើងយកទៅបិទភ្លើងតែទាំងអស់គ្នាខាងនេះគឺមានភ្លើងហើយហើយខាងនេះគឺម៉ាស់ខាងនេះគឺភ្លើងអូខេឥឡូវនេះខ្ញុំចាប់បានចង់ដឹងថាតើភ្លើងនេះវាមកគ្រប់ដែរឬទេជាទូទៅយើងប្រើភ្លើងនៅផ្ទះធម្មតាគឺ220វ៉ុលគឺប្រើចរន្តឆ្លាស់ឥឡូវនេះខ្ញុំចាប់បានចុចខាងភ្លើងមើលមកទៀតសំតោសង្កាត់យកវល់ហើយចុចអូតូតោះមកទៀតខ្ញុំចាប់ដើមដែរអូខេឥឡូវនេះភ្លើងដែលមកនេះគឺមានចំនួន212វ៉ល់212វ៉ល់នេះគឺភ្លើងទាបដោយសារតែខ្ញុំដោតតពីរឡូមួយទៅរឡូមួយខ្ញុំបានដោតពីឌីសង់ទ័រមកតែជាទូទៅវាមានភ្លើង240តែបើ230ក៏យើងអាចប្រើបានដែរ230គឺយ៉ាងណាប្រើបានអូខេអញ្ចឹងអ្នកទាំងអស់គ្នាយល់ហើយហើយចំណែកឯការវាស់ចិន្តាអគ្គិសនីនេះមានឯកចរន្តជាប់ដូចគ្នាចំណែកឯការគៀបសន្តោគឺការគៀបអំពែវានេះការគៀបអំពែវាគឺយើង
យកខ្សែតែម្ខាងទេគឺខ្សែខាងបូកនេះជាឧទាហរណ៍ទេនេះគឺខ្សែភ្លើងរបស់យើងខាងបូកយើងយកគៀបបែបនេះគឺវានឹងលោតសញ្ញានៅត្រង់នេះវានឹងលោតអំពែឲ្យយើងដឹងប៉ុន្តែនេះដោយសារតែខ្សែរបស់ខ្ញុំនេះវាជាប់ខ្ញុំចង់ឲ្យហៅយើងបានទេតើបើមានឱកាសខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយទៀតអរគុណច្រើនតែ complete អ្នកទាំងអស់គ្នាត្រូវមានប៊ិចភ្លើងផងដែរប៊ិចភ្លើងគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់យើងមិនអាចខ្វះប៊ិចភ្លើងបានទេនៅពេលដែលយើងចេញទៅធ្វើការដងឬចេញជួសជុលដងប៊ិចភ្លើងគឺសំខាន់ខ្លាំងណាស់ទោះបីយើងមិនមានជាជាងក៏យើងអាចទិញមួយទុកនៅផ្ទះបានដែរយើងអាចប្រើបានយើងចុចវាទៅនេះជាប៊ិចភ្លើងហើយគឺបារ៉ាតនេះគឺយើងបើកហើយដូច្នេះភ្លើងវាឆ្លងមកខាងនេះខាងនេះគឺគ្មានភ្លើងទេអូខេនេះគឺបិទភ្លើងហើយរបៀបប្រើប្រាស់គឺគណៈដាក់ដៃចំខាងលើនេះហើយចុចវាទៅប៉ុន្តែសូមប្រុងប្រយ័ត្នទាំងអស់គ្នាផងបាទអរគុណច្រើន